គឺថាកាលណាយើងគេងមិនលក់គឺមូលហេតុច្រើនណាស់ទីមួយមូលហេតុដែលយើងគេងមិនលក់នឹងពីច្រើនយើងខួរក្បាលយើងមិនអាចគេហៅថាពាក្យអង់គ្លេសថាយើងមិនអាចបិទចិត្តណានៅអ្វីមួយដូចថាពាក្យអង់គ្លេសថាមានជាតិចា stimulant ចេញមកខួរក្បាលយើងតែវិលវល់វិលវល់គិតណាអញ្ចឹងហើយក្នុងការគេងហ្នឹងបើថាអត់មានធ្វើដំណើរដូចខ្ញុំទេអាហ្នឹងមិនបញ្ហាទេនៅតែកន្លែងមើលធ្វើដំណើរវាខុសមកដោយសារនាឡិកាលើពេលគេងនេះមូលហេតុខ្ញុំនិយាយទៅត្រួសត្រាសមូលហេតុសប្តាហ៍នេះសិនទៅចុះ mobile phone នេះគឺជាមូលហេតុមួយជាងគេអត់លក់ទេព្រោះខួរក្បាលយើងអត់ចេញឆ្នាំមួយគេកាលណាដូចខ្ញុំជំរាបមិញតែកាលណាយើងនៅមើលវាពលឺចូលក្នុងភ្នែកភ្នែកខួរក្បាលយើងថានៅថ្ងៃទេយើងគេអត់លក់ទេ100%គេអត់លក់បាទម្ល៉េះទី2ក្នុងការព្រួយបារម្ភក្នុងគ្រួសារអញ្ចឹងដូចខ្ញុំជម្រាបអំមិញអញ្ចឹងផ្លូវចិត្តការជនជាតិដែលរស់បាន100ឆ្នាំជាងគឺថាបើមានបញ្ហាអីគេត្រូវការរកមកតែឥឡូវយើងមានបញ្ហាព្រួយបារម្ភទំនាស់គ្នាខ្ញុំមិនហ៊ាននិយាយពីអรื่องប្រផៃអត់គ្រួសារភាសាគេស្រួលលើកប្តីប្រពន្ធតគ្នាគឺគេមានមធ្យោបាយមកបើថាដោះស្រាយអញ្ចឹងមានតែចែកផ្លូវគ្នាអាហ្នឹងរឿងហ្នឹងខ្ញុំអត់ហ៊ាននិយាយតែនិយាយពីរឿងការមិនគេនោះគឺថាច្រើនក្នុងបញ្ហាគ្រួសារជាងស្រុកនេះគេមានអសតការីទៅដល់ផ្ទះទៀតសួរនាំអញ្ចឹងដើម្បីចង់ដឹងយើងអត់មានថាយើងទៅឆិតជេរគេគាត់ទៅជួយព្យាបាលគេជួយដឹងម្ល៉េះបើបងឯងមានបញ្ហាកង្វល់អីមួយត្រូវតែដោះស្រាយតែមិនដោះស្រាយទេខួរក្បាលតែកង្វល់ហើយខួរក្បាលយើងមិនអាចបិទទេដូចកងតាក់ភ្លើងយ៉ាងតែអត់ផលិតភ្លើងអត់រួចទេអញ្ចឹងខ្ញុំជឿថាបើយើងការគេងវាហៅថាការហាត់ប្រាណនៃការគេងអនាម័យនៃការគេងអនាម័យនៃការគេងមានន័យថាអូនឯងរាល់ថ្ងៃត្រូវតេគៀងឲ្យតេតក់យូរយូរម្ដងមិនអីគេទៀងតទៀងតក់មានន័យថាបើម៉ោង10គេគឺម៉ោង10ម៉ោង6ព្រឹកឬម៉ោង5ព្រឹកភ្ញាក់គឺម៉ោង5ព្រឹកភ្ញាក់ខ្ញុំចូលចិត្ត7ម៉ោងអញ្ចឹងខ្ញុំសួរអ្នកឯកទេសច្រើនទៅជាមួយខ្ញុំគេចូលចិត្តគេណាគេចូលគេម៉ោង10គឺម៉ោង5គេភ្ញាក់គេភ្ញាក់ពីព្រលឹមគេទុកមកព្រលឹមនោះគឺស្រឡះគោក្បាលស្រឡះពេលហ្នឹងឯងដែលធ្វើយើងស្រឡះតែគេខ្ញុំដូចនិយាយថាខួរក្បាលយើងមានជាតិមួយយ៉ាងបញ្ចេញខួរក្បាលយើងឲ្យយើងមួយគេតែបើយើងមើលអានេះឬពលឺភ្លើងចេញចាកអញ្ចឹងបើថាខ្ញុំ1ម៉ោងមុនគេគួរតែប្រត់ភ្លើងឲ្យល្ងិតល្ងិតនៅផ្ទះភ្លើងតូចតូចភ្លើងចង្គៀងមើលសភៅបានណាពេលហ្នឹងឯងខួរក្បាលយើងចាប់ផ្ដើមចេញជាតិ melatonin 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 ហ្នឹងគឺធ្វើឲ្យយើងមួយគេដូចសត្វយ៉ាងម៉េចលេបខ្លាំងមួយគេឯងធម្មជាតិបង្កើតមកទី2គឺការហាត់ប្រាណរាល់ថ្ងៃនេះបងប្អូនហាត់ប្រាណឲ្យច្រើនសាច់ដុំយើងក៏វាស្រួលក៏វា relax ការគេមនុស្សនេះអាសាច់ដុំមិនព្រមសម្រាកនេះក៏គេអត់លក់ដែរសាកមើលហាត់ប្រាណឲ្យទៅគេមើលគេអត់លក់ទេតែយ៉ាងតិចអញ្ចឹងអត់ចង់ឲ្យហាត់ប្រាណមុនគេយ៉ាងតិចក៏2 3ម៉ោងហើយបានទៅគេញ៉ាំបាយទៀតបើតាមទស្សនពេទ្យកុំឲ្យញ៉ាំបាយមុនគេទៀត3ម៉ោងមុនគេដើម្បីឲ្យកន្លែងខួរក្បាលអត់ពោះវៀនកាពះយើងរលាហើយហើយគ្នាសម្រាប់យើងក៏សម្រាប់ដែរតែយើងញ៉ាំឆ្អែតទៅគ្នាអត់សម្រាប់ទេម្ល៉េះគេក៏អត់ស្កប់អត់មានស្កប់មានន័យថាអត់អត់ដូចខ្ញុំជម្រាប REM sleep ជាមួយនឹង deep sleep ណាវាអត់គ្រប់គ្រាន់ម្ល៉េះត្រូវការគេមុនហើយត្រូវការ7ម៉ោងឧទាហរណ៍តាម7ម៉ោងចាស់គេម៉ោង10ម៉ោង5ភ្ញាក់តោះម៉ោង5មុនទៅការម៉ោង7ពេលព្រឹកហ្នឹងល្អហើយនៅគេមានអ្នកខ្លះគេរៀនសមាធិដូចភ្ញាក់ឡើងគេសមាធិអានឹងមួយការហាត់ប្រាណទីតហាត់ប្រាណសត្វដូចគេដែរតែត្រូវការមានវិន័យយើងអត់ណាស់តែអត់មានវិន័យណាខ្ញុំដាក់កន្លែងនេះចង់អស់មកអស់ភ្លើងដាក់ចាំអស់អត់អីនឹង20%ទៀតដែរ right គឺថាគេអទីតមួយទៀតស្អីស្អីដែលយើងមានបញ្ហាក្នុងគ្រួសារក្នុងបញ្ហាយើងត្រូវដោះស្រាយតែមិនដោះទេពេលរៀបគេវិលវិលចឹងនៅអត់ចេះផលិតការទេខុសបាយយើងមួយទៀតគេហៅថា mindfulness ពាក្យយើងថាសមាធិក៏បានតែបើបងប្អូនចេះបរៀនខ្ញុំចេះបង្រៀនបងប្អូនទៅចឹងពេលយើងធ្វើអីយើងគឺតែប្រកាសជាគិតថាហ្នឹងសាកមើលទីមួយដកដង្ហើមធំមុនគេមានដកឲ្យទុកប្រហែលវិនាទីបានបញ្ចេញវិញដកបញ្ចេញវិញដកបញ្ចេញវិញយើងលក់មកទី2ទៀតអត់ទេយើងរាប់រាប់គូទៅគូ1គូ2គូ3បើខ្ញុំវិញរាល់យប់ខ្ញុំពិបាកគេងដែរព្រោះខ្ញុំនៅយប់ជ្រៅណាខ្ញុំមាននាឡិការ៉ូបុរាណខ្ញុំមួយគុណការ៉ូហ្នឹងវាដើរ សូវាទឹកទឹកទឹកខ្ញុំដាក់នៅឬក៏កន្លែងខ្ញុំខ្ញុំពលុតភ្លើងអស់ហើយខ្ញុំនៅតែភ្លើងចង្គៀងមើលសភៅទេព្រៀងហ្នឹងខ្ញុំខ្ញុំអត់ឲ្យខ្លាំងទេខ្ញុំពវល់ចង្គៀងទៅចិញ្ចាំងវិញគាត់តែឃើញភ្លើងល្មមទៅមើលសភៅណាពេលដែលយើងមើលគឺថាយើងមូលផ្ដុំមើលសភៅហ្នឹងយើងកុំគិតទៅណារាយមេតែចិត្តរាយមេមិនងាយគេងទៀតព្រោះយើងអត់ពលុតកងតាក់ពេលមើលទៅអានោះទឹកទឹកទឹកយើងមើលនេះទៅចាំដូចធុញផងក៏មើលសភៅអីណាចាក់កាប់គ្នាឬក៏ស្នេហាអីជួនតែយើងឃីមរួចដែរនោះមើលទៅមើលទៅតែពឹងឯងបាត់អាហ្នឹងគេមួយទៀតទី2មួយទៀតយើងជំនួយវិញខ្ញុំតែពីការរៀនសមាធិការស្ងប់អារម្មណ៍មុនគេកុំឲ្យញ៉ាំមុនគេណាបាទអាហ្នឹងសំខាន់ណាស់កាហ្វេតែគឺមិនដាច់ខាតបើបងប្អូនញ៉ាំកាហ្វេតែហើយគឺម៉ោង12ថ្ងៃត្រង់ម៉ោង1ឈប់ញ៉ាំដែរខ្លះពូជាតិខ្លះអ្នកខ្លះឲ្យមនុស្សខ្លះទោះញ៉ាំកាហ្វេក៏នៅគេលក់ដែរពួកគេចេះបិទគេកាត់តែយើងវិញអ្នកធម្មតាវិញជួយនេះកាហ្វេពីម៉ោង2 10ទៅមាននៅក្នុងខ្លួនយើងបាន4 5 10ម៉ោងអាហ្នឹងដែលគេលក់ទៀមណាកុំកាហ្វេកុំតែកាហ្វេតែគឺជាជាតិកាហ្វេហ្នឹងគឺគេលក់ទៀតម្ល៉េះយើងត្រូវការផ្អាកមកកាហ្វេតែហ្នឹងហាត់ប្រាណក៏កុំរៀបនឹងទៅតែត្រូវការហាត់ប្រាណរងហ្នឹងបានគេលក់ព្រោះសាច់ដុំយើងត្រូវការហាត់ប្រាណហាត់ប្រាណគឺវាត្រូវចេញពីជាតិពុលពីខ្លួនយើងអ្នកមិនហាត់ប្រាណជួយចិត្តកោខ្យល់គឺដោយសារតែជាតិពុលក្នុងខ្លួននេះបងប្អូនរៀន chemistry ចំពោះទ្រឹស្ដីខ្ញុំណាពេទ្យមិនដែរនិយាយព្រោះយើងស្រុកនេះអត់ដែរស្ដាប់រៀនសូត្រអំពីការកោខ្យល់ទេតែពួកខ្ញុំខ្ញុំយល់ឃើញថាខ្ញុំរៀននៅ pharmacy ខ្ញុំជឿថាអ្នកអត់ហាត់ប្រាណអ្នកអត់ធ្វើកាយវិការអ្នកអត់បន្លមសាច់ដុំវានៅជាតិពុលមិនចេញដូចយើងសាំងឡានយ៉ាងបើកឡានចាក់សាំងជាតិអាផ្សែងជាតិអីអត់ចេញអាហ្នឹងវាធ្វើឲ្យយើងខ្យល់ចាប់ហើយអាកោខ្យល់គឺដើម្បីម៉ាស្សាតាកាសទឹកគឺអាឈាមក្រហមកោសិកាក្រហមវាវាបែកទៅវាទៅជាជាំដែរអញ្ចឹងបានស្រុកនេះបលិសររឿងបណ្ដោយមកវិញដំបូងតែឃើញកូនជាំនេះបលិសហៅទៅប៉ុស្តិ៍បលិសម្ដងអញ្ចឹងបងទៅការហាត់ប្រាណចនិតដើម្បីគេស្រួលប៉ុន្តែកុំគេហាត់ប្រាណកន្លះម៉ោង1ម៉ោងមុនគេសោះព្រលឹមហាត់ប្រាណល្ងាចហាត់ប្រាណមួយយល់ល្អហាត់ប្រាណពេលព្រឹកល្ងាចហាត់ប្រាណដែរតាហាត់ប្រាណមុននឹងញ៉ាំបាយតាញ៉ាំបាយហើយហាត់ប្រាណតិចតិចក៏ដើរធម្មតាបានពេលញ៉ាំបាយហើយយើងដើរចុះដើរឡើងបើអាចកុំឲ្យញ៉ាំចែក80%តាម100%ក៏ងើគេអស់កម្លាំងអត់មានពេលចង់ធ្វើតែបើយើងចាស់70 80%យើងអាចដើរចុះដើរឡើងល្ងាចបើញ៉ាំថៃចង់ឆ្អែតល្ងាចមិនញ៉ាំទេក៏បានដែរញ៉ាំតែបន្លែឬផ្លែឈើតិចតួចណានឹងគឺយើងគេងលក់ស្រួលមួយទៀតឥឡូវចូលជំនួយជំនួយអស់នេះអត់ប៉ះពាល់ដល់ខ្លួនយើងទេជំនួយគឺ magnesium សិនខ្ញុំជួយចិត្តដល់ magnesium glycinate អា magnesium នេះខ្លួនខ្លួនយើងត្រូវការអញ្ចឹងក្នុងខ្លួនយើងត្រូវការ10%ជំនួយ80%ខ្លួនយើងដូចខ្ញុំជម្រាបហើយតាំងពីការហាត់ប្រាណតាំងពីការហូបចុកតាំងពីផ្លូវចិត្តតាំងពីស្អីស្អីទាំងអស់ហ្នឹងអា80%ខ្លួនឯងត្រូវការ10%គឺជំនួយបន្ថែមទៅលើសុខភាពរបស់យើងជំនួយគឺ magnesium vitamin D រឿងអី vitamin D ព្រោះយើងខ្វះព្រោះយើងនៅតែក្នុងតែកន្ទប់ឯងរាល់ថ្ងៃចេញក្រៅក៏មិនដែលហាថ្ងៃបានថ្ងៃត្រង់យកហ៊ានហាថ្ងៃនេះនៅប្រទេសនេះខ្លាចហារីតែបើព្រលឹមយកមានពេលល្ងាចអត់មានពេលមានលេខ vitamin D vitamin D សំខាន់ណាស់ក្នុងខ្លួនរបស់យើងត្រូវការ vitamin D មកអ្នកណាក៏ត្រូវការដែរព្រោះយើងកើតមកពីពន្លឺថ្ងៃដូចខ្ញុំនិយាយពីសម័យអង្គរវត្តមិញចឹងការស្មានរបស់ខ្ញុំចឹងម្ល៉េះយើងត្រូវការ magnesium ប៉ុន្តែខ្ញុំជួយចិត្តបើទិញ magnesium វាទិញ magnesium គ្រប់មុខចង់ឲ្យបញ្យល់ឡើយក៏បានដែរ magnesium គ្រប់មុខមានន័យថា magnesium តែមួយឯងប៉ុន្តែវាមានគេហៅចុងចុងក្រោយគេ magnesium ចុងចុងក្រោយគេណាខ្ញុំនិយាយបញ្យល់តែ magnesium មាន magnesium phosphate magnesium pentahydrate magnesium oxide magnesium orotate magnesium citrate magnesium aspartate magnesium amino acid chelate magnesium អត់វាមានមុខងារខុសៗគ្នា magnesium តើតែមានអាគេហៅ salt អាចុងក្រោយគេមានជាតិខុសគ្នាដូចបងឯងគេមនុស្សគេចូលចិត្តញ៉ាំ magnesium glycinate តែបើយើងទៅទិញ pharmacy ខ្ញុំជឿឲ្យទិញ5 6មុខក្នុងហ្នឹងមកបើទិញមួយមុខដែរចាំមុខទៀតអត់ជួយអញ្ចឹងបើយើងញ៉ាំ6មុខទៅអា glycinate ក៏ជួយគេជួយអារម្មណ៍យើងឬក៏អា magnesium មួយចំនួននេះសិន magnesium អីទេអា magnesium glycinate ដែលជួយគេអា magnesium ជួយគេវាមានពីរអា glycinate ជាមួយនឹង citrate ជួយគេហើយអា magnesium អត់មានកម្លាំង ឈ្មោះ magnesium threonate ឬក៏ magnesium malate អាហ្នឹងគឺជួយឲ្យមានកម្លាំងជួយឲ្យមូលយើងកុំឲ្យមូលមកអី magnesium threonate ជាមួយ magnesium glycinate ដែរនិង magnesium citrate ដែរចឹងមួយមួយខុសៗគ្នា8 magnesium ហ្នឹងអាមួយជួយបត់ជើងឲ្យស្រួលមាន magnesium អីមានទឹកទៀតពីដើមគេហៅ milk of magnesia អាហ្នឹងគឺ magnesium oxide អាហ្នឹងបាទណាឬ citrate ចឹងមុនពូមករដូវឈឺពោះឬក៏ជួយជំនួយខួរក្បាលចុករយបេះដូងអី magnesium ខុសៗគ្នារហអា magnesium citrate magnesium taurate អានឹងជួយផ្នែកបេះដូងចឹងបងឯងទៅទិញ magnesium ដែលមានច្រើនមុខប៉ុន្តែ complete ក្នុងនោះឲ្យមាន magnesium glycinate អានឹងជួយគេតែខ្លះគេថែមផ្កាទៀតផ្កា passion fruit អីអីទៀតជួយឲ្យយើងកាន់តែគេងស្រួលទៀតអានឹងអត់ញៀនអត់អីទេអាជួយណាដល់ពេលថ្ងៃណាស្រួលហើយឈប់លេបក៏បានដែរឬក៏បច្ចេកនិតក៏ឲ្យថ្នាំមកជាពីចេះជាពីថ្នាំមួយគ្រាន់តែជាជាតិពេលយើង allergy ណាពួកគេ antihistamine allergy នឹងលេបទៅវាធ្វើឲ្យយើងមួយគេអាដូចថាដូចដូចពួក Phenergan សុំនិយាយថា Phenergan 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 ណាអាពួកហ្នឹង promethazine ហ្នឹងអាហ្នឹងធ្វើឲ្យយើងមួយគេមកតែអាមួយទៀត Polaramine អាហ្នឹងក៏ជួយគេដែរអាហ្នឹងជួយ Operac ទេអាហ្នឹងក៏ជួយគេមួយរយៈដែរតែបងប្អូនតើគេបានទៅឈប់លេបទៅហើយមានច្រើនណាស់ពួក antihistamine ដល់យើងគេណាហើយបានវិជ្ជាវិទ្យាផ្សេងទៀតអាហ្នឹងរឿងវិជ្ជាវិទ្យាមានថ្នាំច្រើនមុខប៉ុន្តែស្រុកយើងចូលចិត្តឲ្យអាថ្នាំនេះញ៉ាំទៅយូរវាធ្លាប់នៅស្រុកនេះវាអត់សូវឲ្យតាមដានណាពួកខ្ញុំមិនដឹងតើដុកទ័រនឹងចេញញឹកពួកខ្ញុំទេហ្វូនដុកទ័រថាឯងកុំឲ្យញឹកពេកហើយពលរដ្ឋដឹងកុំព្យូទ័រខ្ញុំក៏ដឹងពុកវាប្រាប់យើងតែអ្នកនេះលេបចាំនឹងយូរមិនចង់ឲ្យយើងញៀននិយាយត្រូវអាត្រង់គេណា temazepam oxazepam alprazolam lorazepam នេះអូនសុទ្ធតែគេខ្លះយូរអា lorazepam រឿងនេះចាំអាទិត្យក្រោយនិយាយពីរឿងអូនមួយបាក់ប្រគិឲ្យថងគ្នាលេបគេនឹងយប់តែថ្ងៃហ្នឹងអាហ្នឹងគាត់ជំនួយសិនហើយបើជំនួយមិនជួយទៀតមានតែថ្នាំតែសំខាន់គឺបងឯងត្រូវជ្រះថ្លាខួរក្បាលត្រូវសាឡាមតែមិនសាឡាគេមិនលួយហាត់ប្រាណគឺត្រូវតែហាត់ប្រាណរៀងរាល់ថ្ងៃដើម្បីឲ្យសាច់ដុំយើងវាសម្រាប់ពេលដែលហាត់ប្រាណច្រើននោះពេលយើងគេងវាស្រាប់ពេលគេងគឺថាកុំយូរយប់ពេកម៉ោង10គឺ10អានេះគឺជាថ្នាំមួយដែលមិនឲ្យគេងអានេះគឺគ្រឿងញៀនហើយធ្វើឲ្យយើងមិនឲ្យងងុយគេងទៀតអានេះអានេះប្រាប់ឲ្យត្រង់ទៅចោះនេះអានេះធ្ងន់នៅសប្តាហ៍ហ្នឹងក្មេងច្រើនណាខ្ញុំចង់និយាយយប់នេះវែងពេកតែប្រហែលភាគរយក្មេងៗស្រីមកគេសិក្សារលេងស្រីសិក្សានេះអញ្ចឹងមួយទៀតជាសំណួរអីខ្ញុំចង់ជម្រាបច្រើនណាស់រឿងគេតែបើយើងធ្វើដំណើរទៅប្រទេសមួយមួយមានថ្នាំមួយទៀត melatonin jet lag អាហ្នឹងខ្ញុំជួយមកឬក៏អ្នកខ្លះចាស់អាយុស្រុកនេះតអាយុ55នោះបានគេឲ្យយើងចេញអាថ្នាំ melatonin ហ្នឹងតែបើក្មេងជាងហ្នឹងគឺត្រូវការសម្បត្តិពេទ្យវិជ្ជាវិទ្យាឬមួយក៏យើងទៅធ្វើដំណើរទៅប្រទេសបារាំងទៅអាមេរិកទៅស្រុកខ្មែរខ្ញុំខុស4ម៉ោងអញ្ចឹងឥឡូវខ្ញុំម៉ោងនេះម៉ោង11ជិត11ហើយនៅស្រុកខ្មែរយើងម៉ោងមិន7ទេយល់អញ្ចឹងវាខុសគ្នាព្រោះអ្នកស្រុកខ្មែរមកនេះម៉ោងនេះម៉ោង2:10ម៉ោងម៉ោងតែ8ហ្នឹងអ្នកបាក់គេអាហ្នឹងមានថ្នាំយ៉ា melatonin jet lag វាជួយមកអាយុ6 10ឡើងលើប្រធានបទនឹងធំមែនតើគឺថាខ្ញុំថាហាត់ប្រាណខាងផ្លេចគឺថាទៀងទាត់នេះហាត់ប្រាណគេអនាម័យខាងគេហើយយើងត្រូវដឹងម្ហូបអាហារខ្លះដូចកាហ្វេដូចស្អីស្អីខ្លះធ្វើឲ្យយើងមួយគេនេះហើយស្អីទៀតឲ្យយើងពូច្រើនណាស់ធំណាស់និយាយខ្ញុំប៉ុណ្្នឹងចុះអូនឯងមិនទៀតខ្ញុំពូពូមើលមើលខ្លាចមានសំណួរអីទៀតដែលឲ្យឯងពេលយល់ប៉ុណ្្នឹងអាចនេះអត់ណាតែ focusing ខ្ញុំនិយាយ focusing មានន័យថាអារម្មណ៍មួយប្រមថាលើខ្ញុំទៅសេគឺសេតែចិត្តតែសក់គឺចិត្តហ្មងចិត្តដល់គិតហ្មងតែអញចិត្តដែរតែមិនគិតឡើងសុទ្ធចិត្តដៃឯងឡើមករៀបដៃឯងអានឹងតែបងឯងចេះមូលអារម្មណ៍ដោយសមាធិយ៉ាងខ្ញុំជួយចិត្តថាពាក្យ focusing or mindfulness ព្រោះឯងគេងលក់ធ្វើអីក៏ដោយគឺចាប់ដើមមើលសភៅមើលអត់មានគិតអីទៀតទេតែបរៀនហ្នឹងត្រូវការរៀនសូត្ររៀនយូរយូរទៅធ្លាប់ខ្ញុំខ្លាចពួកឯងមានសួរមកទៀតខ្ញុំមកសង្ឃឹមថាបងអូនយល់អំពីការគេងហ្នឹងហើយគួរដឹងដែរ របស់ខ្លះដែលយើងញ៉ាំអាចធ្វើឲ្យយើងគេងលក់ដែរណារបស់ខ្លះណាតែខ្លះជួយយើងគេងទៅវិញផ្លែឈើខ្លះជួយយើងមួយគេងនេះចាំថ្ងៃអាទិត្យក្រោយខ្ញុំនិយាយពីផ្លែឈើជួយយើងគេងលក់អានោះមួយទៀតណាបាទផ្លែឈើធ្វើឲ្យយើងមួយគេងញ៉ាំទៅគេងស្រួលបាទអរគុណច្រើនហើយខ្លះគេស្រាជាគេងមិនល្អបានពេលខ្លីអត់អីញ៉ាំទៅវាស្រវឹងទៅវាលក់តែច្រើនពេកលែងលក់បណ្ដោយហ្នឹងសូរ៉ាណាហើយអត់ល្អទៅវិញយើងមិនធ្វើយើងមួយគេងមែនតិចតួចមកកូនកែអីប៉ុន្តែខ្ញុំជួយចិត្តមិនចង់ឲ្យលេបឯងផឹកណាបាទអរគុណច្រើន។